ាសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរថានៅក្រុងសាវត្ថីហ្នឹងណាមាននាងកុលធីតាម្នាក់ចម្រើនពរណានាងកុលធីតាម្នាក់ហ្នឹងឈ្មោះនាងកល្យាណីជាស្ត្រីដែលមានរូបស្អាតរូបល្អណាញាតិញោមណាបាលីហៅថាអភិរូបាណាចម្រើនពរអភិរូបាហ្នឹងបានន័យថាមានរូបស្អាតមានរូបល្អណាជាទីកយគុណជាទីពិតពិលរមិលមើលនៃជនទាំងពួងធម្មតាមនុស្សយើងណាចម្រើនពរភិក្ខុច្រើនកាលណាមានរូបស្អាតកាលណាមានរូបល្អអញ្ចឹងទៅច្រើនតែស្វឹងនឹងរូបញាតិញោមណាស្វឹងនឹងរូបចឹងទៅវាអាចទៅជាការប្រហើនកោងកាចទៅជាការណាវាយរឹកក្រអឺតក្រតមប្រមាថមើលងាយទៅដល់អ្នកដតីអីចឹងណាញាតិញោមណានាងកល្យាណីហ្នឹងក៏ដូចគ្នាចឹងដែរចម្រើនពរណាដល់ទៅខ្លួនជាស្ត្រីដែលមានរូបស្អាតរូបល្អហើយកើតនៅក្នុងតកូលអ្នកមានទៀតទៅជាមានការក្រអឺតក្រតមវាយរឹកណាចម្រើនពរនឹងហើយថ្ងៃក្រោយមកណាមានបុរសម្នាក់បានចូលមកស្ដីតណ្ដឹងនាងកល្យាណីនឹងដើម្បីបានជាភរិយាប៉ុន្តែបុរសនឹងជាអ្នកក្រញាតិញោមអ្នកក្រកំសត់ទូរគត់ណាដល់ចឹងទៅនាងកល្យាណីនឹងអត់ព្រមស្រឡាញ់ទេណាអត់ព្រមស្រឡាញ់ពេញចិត្តបរោះនឹងឯងចម្រើនពរណាមិនត្រឹមតែមិនស្រឡាញ់មិនព្រមទទួលយកជាស្វាមីថែមទាំងពោលថ្មាស់តេះដៀលពោលរិះគួនពោលបតោះបង្អាប់ទៀតញាតិញោមប៉ះសិនបើមិនព្រមស្រឡាញ់មិនព្រមទទួលយកជាស្វាមីក៏ហីទៅណាអាណិតមេត្តាសុំកុំតែពោលពាកចំអកលោកលើយពាកប្រមាថមើលងាយណាញាតិញោមនឹងហើយអាងតែគ្នាជាកូនអ្នកក្រដល់តែអញ្ចឹងទៅបុរសនឹងកើតគំនិតអាឃាតព្យាបាទណាមានគំនុំគុំគួនណាគុំគួននឹងនាងកល្យាណីនឹងឯងចម្រើនពរកើតមានគំនិតចងអាឃាតព្យាបាទគិតថាមិនអីទេនាងប្រមាថមើលងាយខ្ញុំនៅក្នុងពេលនេះប្រមាថមើលងាយខ្ញុំនៅក្នុងថ្ងៃនេះចាំមើលខ្ញុំនឹងរកឱកាសដើម្បីសងសឹកនាងវិញណាគិតអញ្ចឹងណាបរោះនឹងចម្រើនពរណាប៉ុន្តែសុំកុំឲ្យប្រុសទាំងអស់គិតអញ្ចឹងចម្រើនពរណាកុំឲ្យមានគំនិតគិតចងអាឃាតព្យាបាទអញ្ចឹងណាជាការមិនល្អទេណាក៏ប៉ុន្តែនេះជារឿងព្រេងបុរាណណាតាំងពីសម័យអតីតកាលយូរលង់ណាស់មកហើយណាតាំងពីជាង2500ឆ្នាំមកហើយណាចម្រើនពរណាថ្ងៃក្រោយមកបុរសហ្នឹងក៏បានទៅខុបខិតត្រូវរើជាមួយនឹងស្ត្រីបំរើរបស់នាងកល្យាណីនឹងឯងណាក៏បានទៅរកថ្នាំជ្រុះសក់ញាតិញោមថ្នាំជ្រុះសក់ណាពូយកថ្នាំនឹងឲ្យទៅនាងទាសីទៅដាក់លាយជាមួយនឹងទឹកសាប៊ូទឹកក្បុងដែលត្រូវកក់សក់ណាពូណាទឹកសាប៊ូទឹកក្បុងកក់សក់របស់នាងកល្យាណីនឹងឯងណានាងកល្យាណីនឹងអត់បានដឹងក៏បានយកទឹកក្បុងទឹកសាប៊ូនឹងយកទៅកក់ទៅស្រាប់ទៅវាជ្រុះសក់អស់ទៅញាតិញោម
ណាជ្រុះឡើងសល់ទៅលលាក្បាលណាពូឡើងរលីងដូចក្បាលទំពែកដូចផ្លែភ្នៅអញ្ចឹងញាតិញោមណាដើរទៅចាំងឲ្យរលេចណាក៏ខ្មាស់គេណាខ្មាស់គេមែនតែនណាធ្លាប់តែមានរូបស្អាតរូបល្អសក់ស្អាតសក់ល្អអ្នកផងទាំងពួងស្រឡាញ់រាប់អានកោតសរសើរឥឡូវដល់តែមកជ្រុះសក់អស់អញ្ចឹងណានឹកខ្មាស់គេណារោឆ្នាំអីលៀបរោឆ្នាំអីដាក់ក៏វាអត់បានដោះសក់ត្រឡប់មកវិញដែរណាមិនដឹងធ្វើម៉េចទេក៏បានលួចរត់ចេញពីផ្ទះហ្នឹងទៅណាលួចរត់គេចចេញពីផ្ទះពីស្រុកភូមិហ្នឹងទៅណាខ្មាស់គេមិនហ៊ាននៅក្នុងផ្ទះហ្នឹងទេមិនហ៊ាននៅក្នុងស្រុកក្នុងភូមិហ្នឹងទេពីព្រោះតែខ្មាស់គេចម្រើនពោអាហ្នឹងគ្រាន់បើអត់ទៅលោតទឹកសម្លាប់ខ្លួនញាតិញោមអ្នកខ្លះណាគ្រាន់តែរឿងបន្តិចបន្តួចហ្នឹងក៏ទៅធ្វើអត្តឃាតលោតទឹកចងកអីទៅណាតែនាងកល្យាណីអត់អញ្ចឹងឯងចម្រើនពោគ្រាន់តែរត់ចេញពីផ្ទះណាដល់ទៅរត់ចេញពីផ្ទះទៅនៅជនបទឆ្ងាយដាច់សាយាអញ្ចឹងទៅណាប្រកបមុខរបរលក់គ្រឿងសង្វឹងលក់គ្រឿងញៀនញាតិញោមណាញាតិញោមស្គាល់គ្រឿងសង្វឹងគ្រឿងញៀនឯងចម្រើនពោណានាងកល្យាណីហ្នឹងណាចម្រើនពោមិនដឹងប្រកបមុខរបរអីក៏ប្រកបមុខរបរលក់គ្រឿងសង្វឹងគ្រឿងញៀនហ្នឹងទៅណាផលិតខ្លួនឯងបិទស្រាខ្លួនឯងលក់ខ្លួនឯងចម្រើនពោណាដល់ទៅលក់គ្រឿងសង្វឹងលក់គ្រឿងញៀនអញ្ចឹងទៅវាមានពួកអ្នកប្រមឹកអ្នកស៊ីផឹកនឹងមកជុំអ៊ូអររាល់ថ្ងៃនៅនឹងទៀមសូរារបស់នាងកល្យាណីនឹងឯងផឹកហើយនៅសង្វឹងអ៊ូទីនួនៅតែចែកប្រោកប្រាជឆ្លោះបកែកជេរបចោលគ្នាណាអ្នកខ្លះទៅក៏សង្វឹងដេកលក់រណោករណែលនៅនឹងទៀមរបស់នាងកល្យាណីនឹងឯងចម្រើនពរណាដល់ទៅនាងកល្យាណីនឹងណាមិនពេញចិត្តមិនសប្បាយចិត្តណាបណ្ដិញអ្នកទាំងអស់នឹងយ៉ាងម៉េចក៏មិនចាញ់ណានៅដេកក្រាញនៅនាលខួតនៅនឹងខួតឆ្កែលិតមាត់នៅនឹងចម្រើនពរនឹងហើយដល់ទៅអ្នកផឹកស្រាសង្វឹងដេកលក់អស់អញ្ចឹងទៅនាងកល្យាណីហ្នឹងណាលួចស្រាតយកសំពត់ខោអាវហ្នឹងយកក្រវ៉ាត់ចោលអស់ទៅញាតិញោមណាទុកឲ្យអាក្រាតណណូលនៅអញ្ចឹងប៉ាកែដេញមិនទៅប៉ាកែដេកនៅខួតនៅពេញតានឹងយើងស្រាតសំលៀកបំពាក់ណែងចោលអស់មើលណានឹងឲ្យស្រាតសំលៀកបំពាក់ចោលអស់ទៅហើយអ្នកប្រមឹកនឹងភ្ញាក់ឡើងស្វាងដឹងខ្លួនណាក៏ក្រោបរត់ទៅកាន់កន្លែងផ្សេងផ្សេងអស់ទៅចម្រើនពរណងាយណាថ្ងៃក្រោយមកញាតិញោមណាថ្ងៃក្រោយមកនាងកល្យាណីនឹងឯងណាក៏បានឃើញប្រខៃណាស្របមួយអង្គប្រធេរៈដែលជាព្រះអរហន្តមួយអង្គត្រង់គោចរបណ្ឌបាទនិមន្តបណ្ឌបាទមកដល់មុខទៀមសូរារបស់ខ្លួនអញ្ចឹងក៏កើតសេចក្តីជ្រះថ្លាកើតទឹកចិត្តជ្រះថ្លាឡើងណាទោះបីថាប្រកបមុខរបរលក់គ្រឿងសង្វឹងលក់គ្រឿងញៀនក៏ប៉ុន្តែចិត្តសទ្ធាជ្រះថ្លានឹងនៅមានចម្រើនពរ
ណាបានអរតនីប្រខៃណាស្របនឹងឲ្យគង់នៅក្នុងផ្ទះរបស់ខ្លួនទៅណាក្រាលអាសនៈឯត្រឹមត្រូវហើយក្នុងផ្ទះនឹងសេចក្តីនៅក្នុងអត្ថកថានឹងលោកថាអត់ទាន់បានដាំបាយអីទេអត់ទាន់បានដាំស្លអីទេនាងកល្យាណីនឹងណាចម្រើនពរងាកខេងងាកខាងទៅក៏បានឃើញប្រអួលញាតិញោមស្គាល់ប្រអួលទេពរណាប្រអួលណាគេធ្វើពីម្សៅណាជួងកាលយើងដាល់អំបុកទៅវានៅសល់ប្រអួលណាម៉ត់ម៉ត់ណាម៉ត់ម៉ត់ណាណងាយដូចម្សៅមីអញ្ចឹងចម្រើនពរណាប្រអួលលាយជាមួយនឹងប្រេងល្ងលាយជាមួយនឹងស្ករសលាយជាមួយនឹងស្ករអំពៅលាយជាមួយនឹងទឹកខ្មុំអញ្ចឹងទៅបានយកទៅដាក់បាត្រប្រគេនប្រខៃណាស្របនឹងឯងដាក់ប្រអួលដែលលាយជាមួយនឹងប្រេងល្ងលាយជាមួយនឹងគ្រឿងបង្អែមនឹងចូលទៅក្នុងបាត្រប្រខៃណាស្របទៅហើយក៏បានធ្វើសេចក្តីប្រាថ្នាញាតិញោមចាំមើលនាងកល្យាណីនឹងគាត់ប្រាថ្នាយ៉ាងម៉េចទៅចម្រើនពរណាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនដោយអានិសង្ឃនៃចង្ហាន់បិណ្ឌបាតដ៏ស្ដួចស្ដើងរបស់ខ្ញុំប្រកករណាដោយអានិសង្ឃដែលខ្ញុំកណាបានប្រគេននៅប្រអួលលាយជាមួយនឹងប្រេងល្ងលាយជាមួយនឹងគ្រឿងបង្អែមនេះអនាគតជាតិទៅសូមឲ្យខ្ញុំប្រករណាកើតឡើងក្នុងជាតិណាណាសូមឲ្យខ្ញុំប្រករណាមានសក់ស្អាតមានសក់ល្អហើយមានរូបល្អមានរូបស្អាតគ្រប់គ្រប់ជាតិហ្នឹងហើយគាត់ប្រាថ្នាអញ្ចឹងញាតិញោមណាជាប់ជំពាក់នឹងរូបចម្រើនពរប្រកែជ្រុះសក់អស់ណាប្រាថ្នាជាតិក្រោយឲ្យសក់ស្អាតមើលណាញាតិញោមហ្នឹងហើយមានញាតិញោមណាប្រាថ្នាអញ្ចឹងដែរចម្រើនពរណាមានញាតិញោមណាប្រាថ្នាឯងញាតិញោមណាមានទៅលួចបន់គុលពោគុលជ្រៃណាចម្រើនពរណាគុលពោអើយគុលជ្រៃអើយសូមឲ្យខ្ញុំមានប្តីណាមានប្តីល្អមានប្តីស្អាតសូមឲ្យបានកូនប្រុសដំបងណាញាតិញោមអ្នកណាបន់អញ្ចឹងហ៎ចម្រើនពរមាននឹកឃើញហ៎ញាតិញោមអត់នឹកឃើញអូលោកអមចារណាឆ្លៀវឆ្លាស់ប្រតិពលមានបញ្ញារហ័សមែនចម្រើនពរណានាងសុជាតាញាតិញោមមែនញាតិញោមនៅភូមិសម្ដេចតាឯណាញាតិញោមណាញាតិញោមនៅភូមិសម្ដេចតាភូមិសម្ដេចឪបន់ប្រាថ្នាគុលពោគុលជ្រៃយ៉ាងម៉េចក៏បន់ទៅញាតិញោមណាប៉ុន្តែនាងសុជាតាកាលពីជាង2500ឆ្នាំមុនណាបន់សុំឲ្យបានប្តីស្អាតប្តីល្អណាឲ្យបានកូនប្រុសដំបងណាចម្រើនពរណាប្រខេណាស្របព្រះអរហន្តក៏លោកធ្វើផត្តានុមោទនីទៅណាធ្វើផត្តានុមោទនីហើយលោកក៏និមន្តជៀសចេញទៅញាតិញោមនាងកល្យាណីបានធ្វើកម្មប៉ុណ្ណឹងញាតិញោមណាធ្វើទាំងបុណ្យធ្វើទាំងបាបញាតិញោមចាំមើលផលដែលត្រូវបាននឹងបានយ៉ាងម៉េចណាញាតិញោមណានៅក្នុងគម្ពីរព្រះសុត្តន្តបិដកខុទ្ទកនិកាយបេតវត្ថុហ្នឹងណាត្រង់ខលាតប្រែទី10ណាបានសម្ដែងថានាងកល្យាណីនឹងពេលអស់ជីវិតទៅណាធ្លាក់ទៅកាន់នរកក៏មិនទៅកើតជាមនុស្សក៏មិនបានកើតទៅកើតជាទេវតាក៏អត់បានទៅកើតដែរ
ប៉ុន្តែទៅកើតជានាងវិមានកៈប្រែតញាតិញោមណាកើតជាប្រែតស្រីណាចម្រើនពរហ្នឹងហើយកើតជានាងវិមានកៈប្រែតណាប្រែតមានប្រសាទមានវិមានរស់នៅដូចជាទេវតាអញ្ចឹងនៅកណ្ដាលមហាសមុទ្រណាចម្រើនពររស់នៅម្នាក់ឯងកណ្ដាលប្រសាទវិមានកណ្ដាលមហាសមុទ្រនឹងឯងប៉ុន្តែអត់មានសម្លៀកបំពាក់ឯញាតិញោមញាតិញោមដឹងថាមូលហេតុអីបានជាអត់មានសម្លៀកបំពាក់ឯចម្រើនពរណាញាតិញោមណាដោយសារណាលួចយកសម្ពុតខោអាវរបស់អ្នកដតីណាឃើញឯចម្រើនពរយាតិសាំងវប្បតេពីជាងតាតិសាំងលក្ខតេផលាំងបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលផ្កាផ្លែបែបនោះញាតិញោមដាំដូងបានដូងដាំថ្នោតបានថ្នោតមែនទេញាតិញោមណាធ្វើឲ្យគេអត់មានសម្លៀកបំពាក់ខ្លួនឯងអត់មានសម្លៀកបំពាក់ដែរកើតមកជានាងវិមានកៈប្រែតមានរូបស្អាតមានរូបល្អមានសក់ស្អាតមានសក់ល្អគាត់ថាសក់ត្រឹមចកេះញាតិញោមសក់ស្អាតណាចម្រើនពរណាកំពូលអ្នកមានសក់ស្អាតហើយប៉ុន្តែវាទោះអត់មានសម្លៀកបំពាក់ចម្រើនពររស់នៅកណ្ដាលប្រាសាទវិមានម្នាក់ឯងហ្នឹងទៅណាគាត់ជួនពេលហ្នឹងញាតិញោមណាមានឈ្មោះអ្នកសំពៅរស៊ីជួញដូរតាមសមុទ្រក្នុងមួយសំពៅហ្នឹងមានពួកឈ្មោះហ្នឹង700នាក់បានឡើងកាន់សំពៅចេញទៅជួញណាទៅដល់កណ្ដាលសមុទ្រទៅស្រាប់តែត្រូវខ្យល់បក់មកណាខ្យល់បក់មកក៏ប៉ើងសំពៅហ្នឹងទៅគឿងនឹងវិមានរបស់នាងវិមានកៈប្រែតនឹងឯងចម្រើនពរណាទៅដល់ពួកនាយសំពៅពួកឈ្មួញនឹងឡើងចូលទៅក្នុងប្រាសាទវិមានទៅបានឃើញនាងវិមានកៈប្រែតនឹងឯងមានរូបស្អាតមានរូបល្អណាតែទោះនាងនឹងអត់បង្ហាញខ្លួននេះអើតកកលឹមលឹមចេញមកនាយសំពៅធម្មនាលនាងដចម្រើននាងជាអវ័យណារស់នៅក្នុងប្រាសាទវិមានតែម្នាក់ឯងមានរូបស្អាតមានរូបល្អមានសក់ស្អាតមានសក់ល្អខ្ញុំមិនដែលបានឃើញមិនដែលបានជួបប្រទះទេសូមនាងកុំអឹមអៀនកុំខ្លាចពួកយើងទាំងអស់គ្នាសូមនាងប្រញាប់ចេញមកដើម្បីខ្ញុំបានសាកសួរឲ្យដឹងរឿងណាសុំឲ្យនាងវិមានកៈប្រែតនឹងបង្ហាញខ្លួនចេញមកនាងឯណោះអៀនណាអៀនពូសិតតប្រុសប្រុសណាខ្លួនឯងប្រែតម្នាក់ឯងប្រែតកមុំទៀតណាញាតិញោមហ្នឹងហើយរស់នៅក្នុងប្រាសាទវិមានស្កំស្កៃកណ្ដាលមហាសមុទ្រនឹងឯងណាក៏បានប្រាប់ទៅពួកឈ្មួញទាំងអស់នឹងទៅបបិទ្ធលោកអ្នកសពបរោះទាំងឡាយនាងខ្ញុំនេះមិនមែនខ្មោចព្រាយបីសាច់ណាមិនមែនព្រាយកន្តោងខៀវព្រាយក្បាល8អីទេណាមិនមែនជាស្រីទេពអប្សរមិនមែនជាទេវតាទេនាងខ្ញុំនេះគឺជាប្រែតជាវិមានកៈប្រែតណាគាត់នៅលើសូរប្រែតពួកឈ្មួញព្រឺក្បាលណាព្រឺក្បាលសំពងហ្មងញាតិញោមណាមកជួបប្រែតនៅកដាលតលេណាពរនឹងឯងហើយក៏បានរៀបរាប់ណារៀបរាប់ពីដំណើរដើមតង
ពីប្រវត្តិរឿងរ៉ាវរបស់ខ្លួនថាមូលហេតុអីបានជាមកកើតជាប្រែតមូលហេតុអីក៏បានជាអត់មានសម្លៀកបំពាក់មូលហេតុអីដែលខ្លួនមានរូបស្អាតមានរូបល្អមានប្រសាទមានវិមានមានសក់ស្អាតញាតិញោមណាអានិសង្ឃដែលបានប្រគេននៅបងអួលណាពោដែលលាយជាមួយនឹងប្រេងល្ងទៅដល់ប្រខៃណាស្របហ្នឹងហើយដែលធ្វើឲ្យនាងវិមានកៈប្រែតនឹងមានរូបល្អមានរូបស្អាតមានសក់ល្អមានសក់ស្អាតបានរស់នៅក្នុងវិមានចម្រើនពរនេះជាការវិចិត្ររៀបចំទៅដោយកម្មញាតិញោមនឹងហើយញាតិញោមគិតពិចារណាពិបាកយល់ដែរការរៀបចំរបស់កម្មណាពរជាអចិន្ត័យយងជាហេតុដែលមិនគួរគិតព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅធម៌4ណាពុទ្ធវិស័យវិស័យរបស់ព្រះសម្មាសម្ពុទ្ធជាអចិន្ត័យយងជាហេតុដែលមិនគួរគិតណាចម្រើនពរព្រះសម្មាសម្ពុទ្ធអនន្តញាណអនាវរណញ្ញាណណាព្រះអង្គមានឫទ្ធិមានបាទេហាមានប្រាជ្ញាយ៉ាងណាយ៉ាងណាជាពុទ្ធវិស័យព្រះអង្គមិនឲ្យគិតទេចម្រើនពរមួយទៀតឈានវិស័យណាឈានវិស័យវិស័យរបស់ឈានអ្នកដែលបានសម្រេចឈានសម្រេចសមាបត្តិហោះហើរជ្រែកទឹកជ្រែកដីអីហ្នឹងក៏ជាអចិន្ត័យយៈជាហេតុដែលមិនគួរគិតដែរញាតិញោមណាមួយទៀតគឺកម្មវិបាកណាចម្រើនពរកម្មវិបាកបានន័យថាផលរបស់កម្មណាផលរបស់កម្មដែលត្រូវរៀបចំចាត់ចែងមកញាតិញោមណាដូចជានាងវិមានកៈប្រែតអីចឹងណាចម្រើនពរនឹងហើយប្រែតនឹងរស់នៅកណ្ដាលវិមានប្រាសាទវិមានប្រាសាទនឹងអណ្ដែតកណ្ដាលមហាសមុទ្រជាការវិចិត្ររៀបចំទៅដោយកម្មយ៉ាងណាយ៉ាងណាព្រះសម្មាសម្ពុទ្ធប្រងមិនអោយគិតទេចម្រើនពរណាពីព្រោះកាលណាដែលយើងគិតមិនយល់ទៅនាំឲ្យមានមិច្ឆាទិដ្ឋិការយល់ខុសណាមួយទៀតលោកចិន្តាការគិតអំពីលោកការគិតរបស់សត្វលោកគិតថាលោកនេះយ៉ាងម៉េចណាចម្រើនពរក្រៅពីពិភពលោកយើងនេះក្រៅពីចក្រវាលយើងនេះមានចក្រវាលណាដតីដតីទៀតមានភពណាដតីដតីទៀតអានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គថាជាហេតុដែលមិនគួរគិតបើយើងចង់គិតក៏គិតទៅញាតិញោមក៏ប៉ុន្តែជាការឥតប្រយោជន៍ណាចម្រើនពរគិតទៅក៏មិនជាហេតុនាំឲ្យអស់កិលេសរាគៈទោសៈនិងមោហៈដែរចំណុចដែលសំខាន់គឺថាខំអប់រំទូមានកាយវាចាចិត្តឲ្យបានល្អខំសង្រួមកាយសង្រួមវាចាសង្រួមចិត្តឲ្យបានល្អដើម្បីលះនៅកិលេសលះនៅលោភៈលះនៅទោសៈលះនៅមោហៈឲ្យអស់ចេញអំពីសន្តានចិត្តរបស់យើងណារឿងហ្នឹងគឺជារឿងដែលយើងគួរគិតគួរពិចារណាណាចម្រើនពរដល់ទៅបានស្ដាប់ការរៀបរាប់របស់នាងវិមានកៈប្រែតចឹងទៅពួកពៀនិចនាយសំពៅទាំងអស់នឹងកើតមានទឹកចិត្តអាណិតមេត្តាករុណាដល់នាងវិមានកៈប្រែតក៏បានយកសម្ពុតកម្មពលនឹងពីផ្ទាំងហុចទៅឲ្យនាង
មនាលនាងដ៏ចម្រើនសូមនាងទទួលយកសម្ពុតកម្មពលរបស់យើងខ្ញុំនេះទៅស្លៀកដណ្ដប់ចុះពេលនោះឯងនាងវិមានកៈប្រែតនឹងក៏បានលើកដៃសំពះណាមករពពួកឈ្មួញទាំងអស់នឹងវិញបបិទ្ធលោកអ្នកសពបរោះទាំងឡាយប្រសិនបើលោកអ្នកមានចិត្តអាណិតមេត្តាដល់រូបនាងខ្ញុំសូមអ្នកទាំងអស់គ្នាធ្វើទានចំពោះព្រះសង្ឃប្រគេនចៃវរៈទាននេះចំពោះព្រះសង្ឃឬក៏ជូននៅសម្ពុតកម្មពលនេះទៅដល់លោកអ្នកមានសិលហើយឧទ្ទិសកុសលផលទាននឹងមកឲ្យខ្ញុំទើបខ្ញុំអាចទទួលផលទាននឹងបានញាតិញោមនាងវិមានកៈប្រែតនឹងមិនអាចទទួលយកដោយផ្ទាល់ដៃបានទេណាបងមិនអាចទទួលផ្ទាល់ដៃដូចមេត្តាបៃតាទទួលយកសម្ពុតខោអាវពីកូនចៅប្រុសស្រីទៅស្លៀកពាក់ដោយផ្ទាល់អញ្ចឹងបានទេណាតែយកទៅរលាយបាត់អស់ញាតិញោមគ្រាន់តែចាប់ដៃទទួលយកទៅសម្ពុតកម្មពលនឹងរលាយបាត់អស់តែម្ដងណាអត់អាចទទួលយកបានទេណានេះជាកម្មវិបាកជាអកុសលវិបាកជាផលដ៏ឆ្អិននៃអកុសលកម្មដែលនាងប្រែតនឹងបានធ្វើកាលពីជាតិមុនមកអញ្ចឹងទៅនាងប្រែតនឹងក៏បានប្រាប់ពីវិធីប្រាប់ពីឧបាយដើម្បីឲ្យពួកឈ្មួញនឹងបានដឹងហើយបានធ្វើទានឧទ្ទិសកុសលមកឲ្យខ្លួនរោមើលប្រសង់នៅក្នុងសំពៅនឹងអត់មានមួយអង្គញាតិញោមណាសូមបីតែសាមណេរមួយអង្គភិក្ខុមួយអង្គក៏អត់មានដែរចម្រើនពរណាបានសាកសួរទៅមានបុរសម្នាក់ជាឧបាសកណាមុននឹងឡើងសំពៅមុននឹងចុះសំពៅមកជួញហ្នឹងគាត់បានសមាទានសិលបានដល់នៅបត្រៃសរណគមបានសមាទានសិល5ញាតិញោមណាដល់អញ្ចឹងទៅពពួកបុរសទាំងអស់ហ្នឹងពួកឈ្មួញទាំងអស់ហ្នឹងទាំងនាយសំពៅអីហ្នឹងក៏បានអញ្ជើញឧបាសកហ្នឹងឲ្យភ្ងូតទឹកណាបើអញ្ជើញគាត់ឲ្យងូតទឹកហើយឲ្យគាត់បរិភោគអាហារនំចំណីឆ្ងាញ់ឆ្ងាញ់រួចហើយបានជូនសម្លៀកបំពាក់ជូនសម្ពុតខោអាវនឹងដល់លោកឧបាសកហើយក៏បានឧទ្ទិសផលចៃវរៈទាននឹងដល់នាងវិមានកៈប្រែតណានាងវិមានកៈប្រែតនឹងបានដឹងដំណឹងបុណ្យកុសលនឹងហើយក៏បានទទួលអនុមោទនាថាសាធុសាធុចឹងទៅណាក៏ស្រាប់តែមានសម្លៀកបំពាក់ទឹកស្លៀកពាក់ឲ្យញាតិញោមណាដែលធ្លាប់ពីមុនមកអាក្រាតអត់មានអីស្លៀកពាក់ណាគ្រាន់តែបានទទួលត្រេកអរទទួលអនុមោទនាផលចៃវរៈទានដែលពពួកឈ្មួញនឹងបានធ្វើចំពោះលោកឧបាសកអ្នកមានសិលហើយឧទ្ទិសផលទាននឹងដល់ខ្លួនណាអនុមោទនាទៅក៏បានសម្លៀកបំពាក់ទឹកនឹងស្លៀកពាក់ចម្រើនពរណាហ្នឹងហើយហើយបានសម្លៀកបំពាក់ទឹកនឹងស្លៀកពាក់ហើយស្រែកយំញាតិញោមណានាងប្រែតនឹងយំយំចឹងទៅណានាយសំពៅទាំងអស់នឹងបានសួរណាឈ្មួញអ្នកសំពៅនឹងបានសួរមនាលនាងដ៏ចម្រើននាងបានសម្ពុតខោអាវទឹកស្លៀកពាក់ហើយហេតុអីបានជានាងយំ
ណាពេលនោះឯងនាងវិមានកៈប្រែតហ្នឹងក៏បានពោលរៀបរាប់ណាពោលរៀបរាប់ទាំងយំដើតដកនឹងឯងបបិទ្ធលោកសពបរោះទាំងឡាយខ្ញុំយំពីព្រោះតែខ្ញុំភ័យខ្លាចខ្ញុំសោកស្ដាយជាតិកំណើតដែលខ្ញុំមកកើតជាប្រែតពេលដែលខ្ញុំអស់ជីវិតទៅខ្ញុំរស់នៅមិនបានយូរប៉ុន្មានទេខ្ញុំអាចរស់នៅបានត្រឹមរយៈពេលតែ4ខែទៀតប៉ុណ្ណោះណាក្រោយពី4ខែនឹងទៅខ្ញុំត្រូវអស់ជីវិតពេលដែលខ្ញុំស្លាប់ទៅខ្ញុំត្រូវធ្លាក់ទៅឆេះនៅក្នុងនរកណាដោយទោសដែលខ្ញុំបានលក់គ្រឿងសង្វឹងណាលក់គ្រឿងសង្វឹងលក់គ្រឿងញៀនណាផលិតគ្រឿងសង្វឹងផលិតគ្រឿងញៀននឹងឯងទោសនឹងឯងណាពេលដែលខ្ញុំអស់ជីវិតទៅខ្ញុំនឹងត្រូវធ្លាក់ទៅឆេះនៅក្នុងឋាននរកពេលនោះឯងឧបាសកណាដែលជាកល្យាណបុត្តជនធ្លាប់បានស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធធ្លាប់បានរៀនចេះចាំនៅព្រះពុទ្ធវចនៈណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងខ្លះខ្លះអញ្ចឹងទៅក៏បានពោលលួងលោមណាពោលលួងលោមដល់នាងវិមានកៈប្រែតហ្នឹងថាមនាលនាងដល់ចម្រើនសូមនាងកុំព្រួយសូមនាងកុំភ័យព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងថាធម្មោហវេរខតិធម្មចារឹងធัวរមែងរក្សានៅបុគ្គលអ្នកប្រតិបត្តិធัวហេតុនេះដើម្បីគេចឲ្យរួចអំពីសេចក្តីទុក្ខគេចឲ្យរួចអំពីនរកនាងគប្បីទទួលនៅត្រៃសរណគមណាដល់នៅបត្រៃសរណគមជាទីពឹងទីរលឹកញាតិញោមណាឧបាសកនឹងបានឲ្យនាងប្រែតនឹងទទួលត្រៃសរណគមណាទទួលពុទ្ធហាងសរណង្គាចហាមិណាចម្រើនពរឲ្យនាងប្រែតនឹងថ្វាយខ្លួនជាឧបាសិកាណាដល់នៅបរតនត្រៃយកព្រះរតនត្រៃជាទីពឹងទីរលឹកណាចម្រើនពរហ្នឹងហើយក្រោយពីថ្វាយខ្លួនណាក្រោយពីដល់នៅបត្រៃសរណគមយកបត្រៃសរណគមជាទីពឹងទីរលឹកហើយឧបាសកនឹងបានឲ្យនាងវិមានកៈប្រែតនឹងទទួលសិល5ទៀតញាតិញោមទទួលសិក្ខាបទសិល5តាំងពីបាណាអតនាមណាកាមេមុសាសុរាយចឹងទៅហើយបានរំលឹកដាស់តឿនថាសុំឲ្យនាងពិចារណាទៅដល់សិលណាមានសីលានុសតិរលឹកទៅដល់គុណសិលរលឹកទៅដល់គុណបរតនត្រៃជាទីពឹងទីរលឹកឲ្យបានជានិច្ចគ្រប់ពេលគ្រប់វេលាណាពិចារណានៅក្នុងពុទ្ធគុណធម្មគុណសង្ឃគុណណាចម្រើនពរមានពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិហ្នឹងហើយលោកឧបាសកនឹងបានបង្រៀនធัวទាំងអស់ហ្នឹងដល់នាងវិមានកៈប្រែតណានាងវិមានកៈប្រែតហ្នឹងក៏ជ្រះថ្លាណាត្រេកអរអនុមោទនីស្ដាប់តាមអាវាទការអប់រំទូមានរបស់លោកឧបាសកនឹងចម្រើនពរណាពេលនោះឯងណាពេលស្ងប់ខ្យល់បន្តិចទៅណាអ្នកសំពើទាំងអស់ហ្នឹងក៏បានលានាងវិមានកៈប្រែតហ្នឹងត្រឡប់មកកាន់ក្រុងពារាណសីវិញពេលនោះឯងនាងវិមានកៈប្រែតហ្នឹងក៏បានឲ្យមាសប្រាក់យ៉ាងច្រើនណាទៅដល់ពួកឈ្មួញទាំងអស់ហ្នឹង
ណាហើយក៏បានផ្ញើនៅមាសប្រាក់មួយចំនួនដល់លោកឧបាសកណាផ្ញើមាសផ្ញើប្រាក់តាមរយៈលោកឧបាសកតាមរយៈពួកឈ្មួញតាមរយៈអ្នកសំពៅហ្នឹងដើម្បីយកមកចាត់ចែងធ្វើទៀនប្រគេនព្រះភិក្ខុសង្ឃថ្វាយព្រះសម្មាសម្ពុទ្ធហ្នឹងហើយពួកអ្នកសំពៅទាំងអស់ហ្នឹងកាលណាបើចប់ការជួញដូរទៅវិលមកកាន់ចម្ពូទ្វីបវិញក៏បាននាំយកសេចក្តីនឹងនាំយកដំណឹងនឹងទៅទូលថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហើយក៏ចាត់ចែងរូបិយវត្ថុណាដែលនាងវិមានកៈប្រែតនឹងផ្ញើមកណាចម្រើនពរណាចាត់ចែងទៅជាភេសជ្ជៈទៅជាត្រៃចីវរទៅជាចង្ហាន់បិណ្ឌបាតថ្វាយព្រះសម្មាសម្ពុទ្ធហើយនឹងប្រគេនព្រះភិក្ខុសង្ឃណាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងអំពីទោសនៃការប្រទុសរាយទោសនៃការខឹងក្រេវក្រោធហើយនឹងទោសនៃការផលិតនៃការលក់ដូរនៃការជួញដូរគ្រឿងស្វឹងគ្រឿងញៀនណាមានទោសអញ្ចឹងណាញាតិញោមហើយព្រះអង្គបានសម្ដែងថានាងវិមានកៈប្រែតនឹងដោយអានិសង្ឃនៃបុណ្យដែលនាងបានធ្វើអានិសង្ឃដែលនាងបានរក្សាសិលបានយកព្រះរតនត្រ័យជាទីពឹងទីរលឹកនឹងពេលដែលនាងអស់ជីវិតទៅមិនត្រឹមតែមិនធ្លាក់ទៅកាន់ឋាននរកទេថែមទាំងបានទៅបដិសន្ធិជាទេពធីតានៅឋានសួគ៌ទេវលោកសោយនៅសម្បត្តិទិព្វទាំង10យ៉ាងអស់កាលជាយូរអង្វែងទៀតណាចម្រើនពរណាជាចុងក្រោយញាតិញោមណាចម្រើនពរខ្លាចបាបឯងញាតិញោមណាបាបសូមបីតែបន្តិចបន្តួចក៏យើងមិនគប់បីធ្វើអំពើបាបដែរញាតិញោមណាហើយបើខ្លាចបាបត្រូវណាត្រូវខំធ្វើបុណ្យខំសមាទានសិលរក្សាសិលឲ្យបានស្អាតបរិសុទ្ធទាំងអស់គ្នាញាតិញោមណាចម្រើនពរមានកាយកម្មសុចរិតវាចីកម្មសុចរិតមនោកម្មសុចរិតរហូតអស់មួយជីវិតតែម្ដងណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរប៉ុណ្ណឹងចុះប្រស្រីទាំងឡាយអើយកុំភ្លេចឡើយផ្លូវឡំគឺធព្រះពុទ្ធប្រសើរផុតលោកាSarang Gacchara